អង់គ្លេសធំតែម្ដងហើយ subscribe ម្នាក់មួយផងចាហើយយើងមិនអាចខាប់ពេលលឿនទេអរគុណតែម្ចាស់វត្ថុធំតែម្ដងអរគុណតែខាង From Baby From Baby គឺជាតដោះគោជំរឿលេខ1តែម្ដងសម្រាប់អ្នកម៉ាក់លោកប៉ាដែលគាត់មានកូនតិចតូចអត់ដឹងថាប្រើដោះគោអីគឺ From Baby ជំរឿល្អតែម្ដងចាប់ពីពេលនេះតើអតីតជនដែលគាត់ទិញ From Baby ពីកេះចាមានការបញ្ចុះតម្លៃ 3% ហើយក៏មានការប្រម៉ូសិនដូរសបកកប៉ុងដូចគ្នាដែរសបកកប៉ុងគឺលេខ1លេខ2លេខ3ចំនួនមួយកេះចាតូចកណ្ដាលធំកណ្ដាលគឺគេមានថែមជូន3កប៉ុងអ្នកប្រើ2កប៉ុងអ្នកលក់មួយកប៉ុងហើយការដូរសបកកប៉ុងលេខ4ជំនួនមកកែដូរបាន2កប៉ុងអ្នក5មកកប៉ុងអ្នកទិញមកកប៉ុងអញ្ចឹងតកតងលេខទូរស័ព្ទបានគឺ012ចា8097721 012 8097721និងអរគុណដល់ជាបន្តតែខាងកុងហ្វូឡុងកុងហ្វូឡុងគឺជាគ្រឿងបរិក្ខារទូរស័ព្ទដែលជិនមកកែនៅក្នុងប្រទេសកម្ពុជាមានដុំសាក power bank កាបលូ2ចាក៏មាននៅម៉ាស៊ីនមូសក់ម៉ាស៊ីនគៀបសក់គ្រប់ប្រភេទតែម្ដងតកតងទិញកុងហ្វូឡុងបានតាមរយៈលេខទូរស័ព្ទ016 7777 075 016 7777 075អរគុណជាបន្តចាសុំសុំបន្តមួយសិនណោះបងសបាចាអាឡូជំរាបសួរអាឡូចាលឺសូរតើឃើញឡានទឹកណោះបាទបងចាឃើញឃើញនៅចំណុចណាដែរអូនផ្លូវលោកតាណើយបងខាត់ទេមើលបងផ្លូវលោកតាណើយណោះប្រហែលជាប្រមាណគ្រឿងដែរអូន3គ្រឿងបង3គ្រឿងណោះចាចេញពីក្រុងសៀមរាបឡើងទៅណាវិញអូនអ្នកបាត់ដឹងហើយតែឆ្លងកាត់តាមផ្លូវតាណើយចាដឹងតែឆ្លងកាត់ផ្លូវលោកតាណើយឡានទឹក3គ្រឿងហ្នឹងប៉ុន្តែដឹងចេញទៅខាងណាទេណាបាទចាចាចាហ្នឹងហើយអូនអរគុណច្រើនចឹងណាបាទបងចាចាអរគុណច្រើនអូនសម្រាប់ការរៀបការមកខាងវិស័យ ABC ណាគាត់ដឹងថាឡានទឹក3គ្រឿងហ្នឹងទៅធ្វើការពលរដ្ឋអគីភ័យនៅម្ដុំណានៅខេត្តសៀមរាបទេដឹងតែមានឡានទឹក3គ្រឿងបើកឡើងលឿនណាតកតុយគ្នាហ្នឹងចេញពីផ្លូវលោកតាណើយទៅអញ្ចឹងបើសិនជាបងប្អូនដែលនៅខាងខេត្តសៀមរាបនៅខាងខេត្តសៀមរាបស្រុកណាមួយនៃខេត្តសៀមរាបជួយផ្ដល់ដំណឹងមកបន្ថែមទៀតផងថាតើមានករណីអគីភ័យឆេះផ្ទះឬក៏ឆេះជញ្ជ្រាំងឬក៏យ៉ាងម៉េចអាចផ្ដល់ដំណឹងបន្ថែមណាមកកាន់ស្ថានីយ៍វិទ្យុ ABC ដើម្បីយើងតាក់ទងទៅខាងលោកពូសមត្ថកិច្ចចេញមកជួយអន្តរាគមន៍ណាចាអរគុណទៅម្ចាស់ឧបត្ថម្ភយើងបន្តអរគុណទៅខាង CP 5 Star CP 5 Star រសជាតិឆ្ងាញ់មានអនាម័យល្អឈ្នះទាំងរង្វាន់ទៀតអរគុណជាបន្តទៅខាងមោចូឡាចាមោចូឡាគឺជាថ្នាំថ្មីអសបរានមោចូឡាដែលនាំចូលពីប្រទេសថៃជួយព្យាបាលអ្នកក្រាក់ឈឺថ្មីស្រួលថ្មីឈាមតាន់ចាញ់ថ្មីរាក់ស៊ីថ្មីនិងបំបាត់ក្លិនមាត់តេតងទិញមោចូឡាបានតាមរយៈលេខទូរស័ព្ទ07085 8 កុដចា07085 8 កុដអរគុណជាបន្តទៅខាងទឹកក្រៅអូសេឡាទឹកក្រៅអូសេឡាគឺមានចាប៉ៃហាសជួយជំនួយទៅដល់ឆ្អឹងមានសុខភាពរឹងមាំតែម្ដងមានម៉ាញ៉េស្យូមរក្សានូវសម្ពាធឈាមចលនាបេះដូងអញ្ចឹងបើសិនជាចង់បានជាមួយនឹងទឹកក្រៅអូសេឡាធម្មជាតិ 100% តេតងលេខទូរស័ព្ទបានចាគឺ015 9842 52 ចាសូមបន្ថែមករណីដែលឃើញឡានទឹកមិញហ្នឹងខាងលពូសមត្ថកិច្ចក៏ប្រាប់ថាមានករណីឆេះផ្ទះឥឡូវហ្នឹងតិចតិចយើងលំអិតថាផ្ទះហ្នឹងទំហំប៉ុណ្ណាហើយការគ្រប់គ្រងបាននៅព្រោះអីក៏ប្រាប់ថាផ្ទះដូចជាទុកចោលបងបារាចានៅក្នុងក្រុងសៀមរាបចានៅក្នុងក្រុងសៀមរាបគឺនៅក្នុងភូមិខ្វៀនសង្កាត់សាលាកំរើកក្រុងសៀមរាបខាងខេត្តសៀមរាបចានៅខាងសង្កាត់សាលាកំរើកណាប្រិយមិត្តអ្នកស្ដាប់ ABC ករណីដែលប្រិយមិត្តយើងប្រទះឃើញឡានទឹក3គ្រឿងមុននេះមិញហ្នឹងគឺចេញទៅពលត់តាក់តងទៅនឹងករណីឆេះផ្ទះមួយកន្លែងនៅឯសាលាសង្កាត់កំរើកសាលាកំរើកចានៅក្រុងសៀមរាបខេត្តសៀមរាបផ្ទាល់ណាឥឡូវយើងកំពុងតាក់ទងសួរនាំបន្ថែមថាតើហេតុការនៃការឆេះផ្ទះនឹងអាចធ្វើការគ្រប់គ្រងឬទប់ទល់នឹងស្ថានភាពបែបណាបានណាយើងកំពុងតាក់ទងនិយាយជាមួយនឹងខាងលពូនៅខាងខេត្តសៀមរាបផ្ទាល់ចាចា
អរគុណប្រិយមិត្តអ្នកស្ដាប់ ABC លោកអ្នកដែលកំពុងតាមដានពី page ABC ផ្ទាល់និងតាមដានស្ដាប់ជាមួយនឹងស្ថានីយ៍វិទ្យុអន្តរកម្មពិសេស 107.5 FM ម៉ោងនេះគឺយើងត្រូវធ្វើរឿងមួយណាចង់បញ្ញាអារម្មណ៍និងចង់ជូនរឿងល្អផងរឿងអាក្រក់ផងជូនទៅកាន់បងប្អូនប្រិយមិត្តអ្នកស្ដាប់ ABC នៅក្នុងការ live page ABC ផ្ទាល់តាមមុននឹងទៅរឿងរបស់យើងយើងសូមទៅរឿងជូនដំណឹងមួយទៀតដែរអាហ្នឹងក៏តាក់ទងទៅនឹងប្រជាប្រដ្ឋរឿងមួយចំនួនគាត់ឆ្ងល់ហើយគាត់ចង់ដឹងតាក់ទងទៅនឹងបញ្ហារឿងការគ្រប់គ្រងបញ្ហារឿងសំរាមហើយនឹងតម្លៃថ្លៃសេវាប្រម៉ូសំរាមណាចា៎អញ្ចឹងមានអ្នកដែលគាត់ឆ្ងល់ពាក់ព័ន្ធទៅនឹងបញ្ហាហ្នឹងអញ្ចឹងឥឡូវបងប្អូនសូមយកពីសេចក្តីណែនាំពីខាងសាលារាជធានីភ្នំពេញពីការផ្លាស់ប្តូរប្រព័ន្ធគ្រប់គ្រងនិងនីតិវិធីនៃការបង់ថ្លៃសេវាប្រម៉ូសំរាមនិងសំណងរឹងនៅរាជធានីភ្នំពេញក្នុងដំណាក់កាលអន្តរកាលចាអញ្ចឹងសូមអានខ្លឹមសារទាំងស្រុងជូនបងប្អូនរបស់យើងមួយចំនួនដែលគាត់កំពុងមានចំណងពាក់ព័ន្ធទៅនឹងបញ្ហាហ្នឹងហើយតាក់ទងមកសួរនាំពី ABC ច្រើនចានៅក្នុងនេះគឺអនុលោមតាមបទបញ្ជាដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជារដ្ឋបាលរាជធានីភ្នំពេញបានបង្កើតរដ្ឋកោស្វ័យយ័តគ្រប់គ្រងសំរាមនិងសំណងរឹងរាជធានីភ្នំពេញដែលមានភារកិច្ចទទួលបន្ទុកលើការគ្រប់គ្រងផ្ដល់សេវាប្រមូលសំរាមនិងសំណងរឹងការអនុវត្តប្រព័ន្ធគ្រប់គ្រងសំរាមនិងទទួលបន្ទុកលើការគ្រប់គ្រងផ្ដល់សេវាប្រមូលសំរាមនិងសំណងរឹងការអនុវត្តប្រព័ន្ធគ្រប់គ្រងសំរាមនិងសំណងរឹងថ្មីនឹងការប្រមូលចំណូលថ្លៃសេវាប្រមូលសំរាមនិងសំណងដោយមិនដាក់ក្នុងវិក័យប័ត្រអគ្គិសនីទៀតទេក្នុងកំឡុងពេលអន្តរការគិតពីថ្ងៃទី1ខែមករាឆ្នាំ2020រហូតដល់ការបង្កើតបាននិងដាក់ឲ្យដំណើរការពេញលេញនៅប្រព័ន្ធគ្រប់គ្រងសំរាមនិងសំណងរឹងថ្មីក្នុងពេលឆាប់ៗខាងមុខរាជរដ្ឋាភិបាលអនុញ្ញាតឲ្យក្រុមហ៊ុនសិនត្រីមានប្រសិទ្ធភាពបន្តប្រតិបត្តិការសម្អាតប្រម៉ូដឹកជញ្ជូននិងសំណងរឹងជាបណ្ដោះអាសន្នសិនប៉ុន្តែมันមានសិទ្ធិក្នុងការប្រម៉ូថ្លៃសេវាសម្អាតប្រម៉ូនិងដឹកជញ្ជូនសំរាមនិងសំណងរឹងតទៅទៀតទេជាមួយគ្នានេះរដ្ឋាភិបាលរាជធានីភ្នំពេញសូមរក្សាស្ថានភាពចំពោះតម្លៃសេវាបច្ចុប្បន្នជាបណ្ដោះអាសន្នសិននិងសូមប្រជាពលរដ្ឋប្រើប្រាស់អត្រាតម្លៃសេវាប្រម៉ូសំរាមនិងសំណងរឹងដែលបានបង់រួចហើយកាលពីខែតុលាឆ្នាំ2019ជាមូលដ្ឋានដើម្បីបន្តបង់ថ្លៃសេវាប្រម៉ូសំរាមនិងសំណងរឹងក្នុងអំឡុងពេលអន្តរការនេះដើម្បីទំនើបកម្មសេវាសាធារណៈនិងសម្រួលដល់ការបង់ថ្លៃប្រើប្រាស់សេវាឲ្យបានគ្រប់ទីកន្លែងរដ្ឋាភិបាលរាជធានីភ្នំពេញសម្រាប់ផ្អាកការចេញនិងចាយវិក័យប័ត្រប្រម៉ូថ្លៃសេវាសំរាមនិងសំណងរឹងជាក្រដាសដោយធ្លាប់ភ្ជាប់ជាមួយនឹងវិក័យប័ត្រអគ្គិសនីហើយនឹងដាក់ឲ្យប្រើប្រាស់បង់ប្រើប្រាស់ប្រព័ន្ធបង់ទូទាត់តាមមធ្យោបាយអេឡិចត្រូនិកជំនួសវិញដូចខាងក្រោមចាប់ពីថ្ងៃទី1ខែមករានេះតទៅអតិថិជនត្រូវបង់ថ្លៃសេវាប្រចាំខែចាប់ពីខែកុម្ភៈតាមមធ្យោបាយប្រព័ន្ធទូទាត់អេឡិចត្រូនិកដូចជាទូរស័ព្ទដៃឬនឹងឲ្យដារ៉ាផេណានឹងសមយៈខែនីមួយនឹងត្រូវចាត់ទុកជាបំណុលអតិថិជនរបស់យើងដែលត្រូវបង់ថ្លៃសេវាប្រម៉ូសំរាមនិងសំណងរឹងក្នុងវិក័យប័ត្រអគ្គិសនីអតិថិជនត្រូវបង់ថ្លៃសេវាប្រម៉ូសំរាមនិងសំណងរឹងដោយផ្អែកតាមថ្លៃសេវាដែលបង់កាលពីខែតុលាឆ្នាំ2019ដោយគ្រាន់តែបញ្ចូលលេខកូដសម្គាល់អតិថិជន ID ដែលមាននៅក្នុងវិក័យប័ត្រអគ្គិសនីអូហ្នឹងហើយច្បាស់ទាំងអស់គ្នាចឹងទៅណាចា៎ហើយមួយទៀតគឺចំពោះអតិថិជនដែលធ្លាប់បង់ថ្លៃសេវាដោយផ្ទាល់នៅក្រុមហ៊ុនសិនត្រីចាអតិថិជនមិនត្រូវបង់ថ្លៃសេវាប្រម៉ូសំរាមនិងសំណងរឹង
ជូនទៅក្រុមហ៊ុនសិនត្រីតទៅទៀតទេប៉ុន្តែត្រូវបង្វែរបង់ថ្លៃសេវាប្រមូលសំរាមនិងសំណង់រឹងមករដ្ឋកោស្វ័យយ័តគ្រប់ក្រងសំរាមនិងសំណង់រឹងរាជធានីភ្នំពេញតាមប្រព័ន្ធអេឡិចត្រូនិកឬធនាគារដោយបានជម្រាបជូនខាងលើនិងសំណង់រឹងដោយផ្អែកតាមថ្លៃសេវាដែលបានឲ្យក្រុមហ៊ុនសិនត្រីដូចមាននៅក្នុងវិក័យប័ត្រចុងក្រោយហើយត្រូវបង្ហាញឯកសារបង់ប្រាក់នៅបញ្ជរបង់ប្រាក់របស់ធនាគារឬភ្នាក់ងារទូទាត់ផ្សេងៗទៀតដូចដែលបានជូនខាងលើចំពោះអតិថិជនដែលឡបង់ថ្លៃសេវាជូនក្រុមហ៊ុនសិនត្រីអតិថិជនត្រូវបង់លេខសម្គាល់អតិថិជន ID របស់ខ្លួននៅក្នុងវិក័យប័ត្រអគ្គិសនីមកបង់តាមប្រព័ន្ធអេឡិចត្រូនិកឬធនាគារដូចដែលបានជម្រាបជូនខាងលើកុំបីខានចាសសូមបញ្ជាក់ចំពោះអតិថិជនត្រូវបង់ថ្លៃសេវាប្រមូលសំរាមនិងសំណង់រឹងត្រូវប្រើប្រាស់លេខសម្គាល់អតិថិជន ID ដែលមាននៅក្នុងវិក័យប័ត្រអគ្គិសនីដោយគំរូឧបសម្ព័ន្ធភ្ជាប់មកជាមួយចាចឹងដោយបានសេចក្តីណែនាំពីរាជធានីភ្នំពេញសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋរបស់យើងបង្កើតសំរាមទាំងអស់អាសិកានេះប្រជាពលរដ្ឋនិងអ្នកបង្កើតសំរាមទាំងអស់នៅរាជធានីភ្នំពេញនឹងចូលរួមក្នុងការពង្រឹងវប្បធម៌ចូលរួមនិងការចូលរួមថែរក្សាអនាម័យបរិស្ថានសោភ័ណភាពរាជធានីភ្នំពេញឲ្យបានស្អាតស្អាតនិងអនុវត្តដោយសេចក្តីណែនាំប្រការស្មារតីទទួលខុសត្រូវប្រកបដោយការទទួលខុសត្រូវខ្ពស់តឹងត្រង់ណាស់ចាចាហ្នឹងហើយហើយចុះហត្ថលេខាដោយលោកពូឃួងស្រីផ្ទាល់តែម្ដងនៅថ្ងៃទី16ខែធ្នូឆ្នាំ2019ចាអូយហត់ណាស់លោកហើយបើនិយាយតែមួយម៉ាត់ពីរម៉ាត់ទៅចប់បាត់ហើយសរុបឲ្យរួមមកគឺអ្នកដែលធ្លាប់បង់លុយសេវាប្រមូលសំរាមកន្លងមកណាឥឡូវលែងតែបង់លុយនៅសិនត្រីហើយក៏លែងបង់លុយរួមជាមួយនឹងវិក័យប័ត្រអគ្គិសនីហើយទៅបង់លុយដោយខ្លួនឯងទៅធនាគារទៅអ៊ីម៉ានីលីហួវេលុយទ្រូម៉ានីអីចឹងទៅដោយយកអា ID នៃកូដកាពីមុននៅវិក័យប័ត្រដំបងអគ្គិសនីណាខែចុងក្រោយគេហ្នឹងយកទៅបង់តាមធនាគារទៅចាតែប៉ុណ្្នឹងហើយបាត់ចាតែឯងអានឡើងចង់ដាច់ខ្យល់ងាប់ហើយចាបានមកនៅមិត្តលោកឯងពជាពេលអស់ប៉ុណ្្នឹងហើយហត់ណាស់អងយើងមានរូបភាពហើយនឹងវីដេអូអានដល់ចង់ស្ដាប់តែកូនហីរកឈ្មោះទៀតមិញបានចាំចង់បណ្ដឹងយើងហើយដល់ពេលអញ្ចឹងដឹងទៅច្រកណាច្រកណីប្រិមិត្តឡើងលែងចង់មើលអស់ហើយបាទចាឥឡូវស្អកខបាននេះគាត់អានប៉ុណ្ណឹងបាទហើយ লাই នឹង লাই ពីរឿងក្មេងទេតែឲ្យឯងអានអនុឡើងមកប្រាវដើម្បីស៊ីពេលទៀតចាចាណាប្រិមិត្តស្ដាប់ ABC តាមប៉ិតរឿងម៉ោងនេះដែលយើងមានការ লাই នៅក្នុងផេក ABC នេះគឺយើងនឹងធ្វើរឿងក្មេងដែលនៅវិស័យ ABC ម្នាក់ចាណាប្រិយម្នាក់ស្ដាប់ ABC ហើយនឹងប្រាប់ពីដំណើរដើមរឿងរបស់គេពីដំបូងមកយ៉ាងម៉េចអីយ៉ាងម៉េចហើយឥឡូវសភាពរបស់គេនឹងវាប្រែប្រួលយ៉ាងម៉េចទៅហើយចង់ឲ្យប្រិយមិត្តឃើញចង់ឲ្យម៉ែវាឃើញទៅហ៎ចេះចង់ឲ្យម៉ែមកម៉ែវាឃើញចង់ឲ្យម៉ែគេឃើញថាកូនរបស់ខ្លួនឯងនឹងឥឡូវវាយ៉ាងម៉េចទៅហើយការវិវត្តអំពីបញ្ហាសុខភាពរាងកាយរបស់កូននឹងដល់ដំណាក់កាលណាហើយឆៃលៀបម្សៅទាំងទឹកភ្នែកធ្វើបាបគ្នាណាហ្នឹងហើយចាម្លឹងចាប្រិយម្នាក់ស្ដាប់ ABC បើចង់ដឹងថាបារាកំពុងធ្វើរឿងអីនិយាយពីរឿងអីកុំភ្លេចចូលទៅមើលក្នុងផេក ABC បានដឹងព្រោះមានទាំងរូបភាពមានទាំងសំឡេងមានទាំងអីមកចាប់សាប់គ្រប់បែបយ៉ាងតែម្ដងណាចាចូលទៅមើលប៉ុន្តែឥឡូវនេះសូមឲ្យតំលងជាអ្នករាយរ៉ាប់រៀបរាប់ពីដំណើររឿងរបស់
កូនប្រុសរបស់យើងដែលនៅវិទ្យុ ABC នេះរយៈពេលម្ដងឥឡូវហ្នឹងបានឆ្នាំហើយអ្នកចង់ចូលមួយឆ្នាំជាងហើយមែនទេមួយឆ្នាំ7ខែបងអឺ72ឆ្នាំបាត់ហើយ72ឆ្នាំហើយបើកម្ដងឥឡូវហ្នឹងដល់ឥឡូវហ្នឹងក៏មានម៉ែវិញឈ្មោះអីទៀតអឺឈ្មោះរស្មីអូម៉ែវិញឈ្មោះរស្មីបាទយើងមានរូបរបស់គាត់ដែរតាសមន់ជួយបង្ហាញរូបគាត់តិចមកបងស្រីគាត់ឈ្មោះថារស្មីធ្វើការជាអ្នកម៉ាសាមួយកន្លែងនៅខាងភូមិព្រៃសំរោងសង្កាត់ក្រុងតាខ្មៅសំទុះក្រុងតាខ្មៅខេត្តកណ្ដាលជើងនេះនៅម្ដុំស្ពានព្រៃសំរោងបងចិត្តសពសាលាដែរបាទដល់ដែរមកមើលកូនទេអត់ដើរទេតាំងពីគាត់បានយកកូនរបស់គាត់ហ្នឹងទៅផ្ញើអ៊ំស្រីម្នាក់ដែលគាត់មានប្តីពីការភ្នែកអ៊ំស្រីហ្នឹងវ័យប្រហែលជាខ្ទង់ចិត្ត5ជាងហើយហើយគាត់ជាមនុស្សចាស់ហ្នឹងរូបភាពក្នុងនេះឡាហ្នឹងម្ដាយបាទមកដូចគ្នាប្រហែលនឹងណាមិនទេវ័យដូចអាថាលនាំមកថ្ងៃមុនហ្នឹងមែនទេបាទដឹងដែរនាំមកច្រើនដែរហ្នឹងម៉ាក់របស់កូនរៀងត្រូវឯងនៅក្នុងបន្ទប់ផ្សាយរបស់យើងណាប្រិយម្នាក់ស្ដាប់ ABC ជួយ share ផងណាធ្វើជាម៉ែគេណាឲ្យចេះទទួលខុសត្រូវផងណាអ្នកនាងរស្មីនេះណាមុខបាត់របស់ម្ដាយកូនរៀងដែរនៅជាមួយ ABC 72ឆ្នាំមកហើយហើយនេះគឺកូនរបស់គាត់កូនរបស់នាងមិញហ្នឹងណាដាក់រូបកូនឲ្យម្ដាយបើគេនឹងនៅជាមួយគ្នាមកសាមុនចាឲ្យគេភ្ញាក់រលឹកថាគេនៅមានកូនប្រុសម្នាក់នៅជាមួយនឹង ABC នេះចឹងចង់ឲ្យឃើញចង់ឲ្យមើលពួកគេនៅក្នុងពោះអ្នកនាង9ខែ10ថ្ងៃណាអ្នកនាងរស្មីក៏សួរមែនបើកាយគេហៅទុកចោលបើកាយគេហៅទុកចោលចឹងថាឲ្យមកមើលកូនខ្លួនឯងផងហើយអណិតដល់នោះមនុស្សចាស់ដែលពីការឲ្យគាត់យកទៅផ្ញើគេទុកចោលញ៉ារយៈពេល2ខែបងដំណាក់ការការផ្ញើដំបូងនឹងដោយសារតែឲ្យអ៊ំស្រីនឹងស៊ីឈ្នួលមើលកូននឹងហ្មងឲ្យមួយខែឡើង180ដុល្លារខែដំបូងបានថ្លៃឲ្យថ្លៃទៅដោះគោផ្សេងផ្សេងនឹងគឺគាត់អ្នកចេញឲ្យទាំងអស់និយាយរួមទៅតាំងពីផ្ញើដំណាក់ការទី1មួយសប្តាហ៍ដំបូងយកទៅដោះគោតែឲ្យធម្មតាទេហើយស្រាប់តែចាប់ផ្ដើមដល់ខែក្រោយគឺចាប់ផ្ដើមលែងឃើញម្ដាយនឹងទៅអើតកូនដល់ពើទៅមើលកន្លែងម៉ាសាក៏អត់ឃើញបងស្រីនឹងដែរនិយាយរួមទៅបាត់មកចាប់ពី2ខែជាប់គ្នារហូតដល់អ៊ំស្រីគាត់បខំចិត្តតាក់ទងមកកាន់ ABC ព្រោះគាត់ស៊ីឈ្នួលគេដើម្បីនឹងរកប្រាក់ចំណូលមើលប្តីគាត់ហើយស្រាប់តែមានក្មេងជាបន្ទុកមួយហើយអត់បានប្រាក់ខែទៀតអត់មានលទ្ធភាពបាទម៉ោង 8:40 នាទីត្រឡប់បានទៅធ្វើព័ត៌មាននឹង1ចន្ទធូបាទអាយុទៅតែយើងទៅយកបាទទៅតែកើតបានប្រហែលខែបងខ្ទង់ប្រហែលជា2ខែជាងបាទដោយក្នុងរូបភាពយើងបរិຫານហ្នឹងបងមើលប្រហែលជាដំបងហ្នឹងរីមួយខែជាងឲ្យ2ខែរុកពីដំបងតឹមទៅយកពីខែកន្លះពេលយើងទៅយកដំបងហ្នឹងហ្នឹងឯងប្រហែលជាបាន2ខែកន្លះណោះដែលអ៊ំស្រីគាត់តាក់ទងមកវិទ្យុ ABC ថាមានគេយកកូនទៅផ្ញើគាត់មើលការក៏ត្រូវហ្នឹងហើយក្រោយមកគាត់អត់មានលទ្ធភាពក្នុងការមើលជាបន្តទៀតទេព្រោះគាត់មានភារៈត្រូវបំពេញច្រើនហើយគាត់ក៏ពិការដែរប្តីគាត់ប្តីគាត់ក៏ពិការដែរអញ្ចឹងយើងក៏ទៅយកពេលនោះមិនទៀតតោះតឡងបាទបន្ទាប់ពីយកមកដល់ Visu ABC នេះខ្ញុំព្យាយាមប្រកាសហៅម្ដាយនឹងតែតាក់តងរកអត់ឃើញទេដឹងតែឈ្មោះថារស្មីហើយសុកកំណើតនៅខាងពេជ្រនិលបាទដោយសារតែអ្នកម៉ាសានៅចិត្តនឹងគាត់បរិຫານគាត់មានរូបថតនឹងឲ្យហើយយើងទៅរកដល់កន្លែងម៉ាសាហ្នឹងប្រាប់ថាបងស្រីនឹងជប់ធ្វើការយូរតែតែអញ្ចឹងមានន័យថាពេលតឡងទៅយកកូនពីអ៊ំស្រីដែលទទួលមើលពីម្ដាយគេមកហ្នឹងបាទយើងទៅរកគាត់ដល់កន្លែងម៉ាសាទៀតបាទព្រោះយើងដឹងកន្លែងគាត់ធ្វើការម៉ាសាប៉ុន្តែទៅដល់ហ្នឹងគេប្រាប់ថាគាត់ឈប់ហើយពីណាប្រាប់យើងថាគាត់បាទអ៊ំស្រីហ្នឹងអ៊ំស្រីដែលគាត់ធ្វើការហ្នឹងហើយអ្នកចិត្តខាងផ្សេងផ្សេងសើស្គាល់អ៊ំស្រីដែលគាត់យកទទួលមើលក្មេងពីម្ដាយគេមកហ្នឹងបាទថាបើគេហ្នឹងធ្វើការនៅកន្លែងម៉ាសាក្រុងតាខ្មៅហ្នឹងបាទឈ្មោះអីយើងក៏ទៅរកដល់ហ្នឹងទៅបាទប៉ុន្តែទៅដល់ហ្នឹងក៏ប្រាប់ថាបងស្រីនឹងឈប់បាត់ហើយតាំងពេលហ្នឹងអត់ដាល់ឃើញមកទេហើយមានកូនហ្នឹងគឺអត់មានអត់ដាល់ដឹងថាប្តីហ្នឹងមុខមិនខ្មិចនៅណានៅណីទេចាំមិត្តរួមក្រុមហ្នឹងមានដឹងថាគាត់មានផ្ទៃពោះសម្រាប់កូនសម្រាប់អីទេដឹងប៉ុន្តែបាត់ដំណឹងសូនឈឹងបន្ទាប់ពីយកកូនហ្នឹងមកផ្ញើអ៊ំស្រីហ្នឹងហើយ
បាត់ទៅហ្មងហើយអញ្ចឹងគាត់ក៏ឲ្យរូបថតមកសិលឹកហ្នឹងមកទៅរូបថតហ្នឹងរូបថតតាមទូរស័ព្ទយើងថតបានតាមជាអ្នកធ្វើការម៉ាស្សាមួយគាត់ដែរប៉ុន្តែសិតតែអ្នកមកពីខេត្តឆ្ងាយដូចគ្នាអត់ស្គាល់ប្រវត្តិគ្នាច្បាស់ទេបាទចាហើយតើហ្មងថ្ងៃចុះទៅយើងជឿដែរគេនិយាយប៉ុណ្្នឹងហើយតើតតអាញាធរសមត្ថកិច្ចអី1 2 3ទៅគឺបាត់ដំណឹងគាត់ឈឹងហ្មងហើយគាត់ជាអ្នកចំណាក់សក់គ្រូនៅហើយទើបតែមកធ្វើការម៉ាស្សាហ្នឹងបាន3ខែទេនៅហ្នឹងអញ្ចឹងបានថានឹងមកធ្វើការតែក្នុងនេះពោះទៀតអញ្ចឹងបាទមុនសម្រានឹង3ខែមកធ្វើការនៅនឹងបាទ6ខែហ្នឹងឯងខ្ទង់ប្រហែលជា6ខែអីហើយមកធ្វើការនៅកន្លែងម៉ាស្សាហ្នឹងបាទហើយដល់សម្រាកូនហើយហ្នឹងក៏បាត់ខ្លួនទៅដែរបាទបងហើយក្មេងហ្នឹងគឺជើងរបស់គាត់ហ្នឹងដូចរូបភាពអញ្ចឹងគឺខ្វែចូលគ្នាអញ្ចឹងហ្មងហ្នឹងហើយថាណាជើងរបស់កូនរាជហ្នឹងគឺខ្វែណាប្រិយមិត្តស្ដាប់ ABC គឺគាត់អត់អាចដើរបានឯបានទេជើងកងងចូលគ្នាហ្មងប្រអប់ជើងលក្ខណៈបែបនឹងហើយទៅបានជាម្ដាយនឹងយកគាត់ទៅទម្លាក់ចោលជាមួយនឹងដូនចាស់ម្នាក់នៅខាងតាខ្មៅនឹងចាពីដំបូងមកដូនចាស់នឹងគាត់ទទួលដោយសារអីគាត់បានលុយបានកាក់ពីម្ដាយរបស់កូនរាជនឹងផ្ទាល់គេទំនុកបំរុងឲ្យទៅដល់គាត់ឲ្យមកខែ180ខែដំបូងខែដំបូងនឹងហ្នឹងគាត់ក៏ធ្រាំមើលទៅហើយបានតែម្ដងនឹងក៏បាត់ទៅបាត់រហូតដល់ឥឡូវនេះអញ្ចឹងណាបានបងចាហើយពេលដែលលោកយាយនឹងគាត់មើលទៅអស់លុយអស់កាក់នឹងហើយគាត់ក៏តាក់ទងមកវិស័យ ABC ហើយតឡងក៏ទៅយកមកចាហើយយកមកនឹងគឺជើងគាត់សភាពដូចដែលបានឃើញនៅក្នុងការឡាយរបស់យើងផ្ទាល់នឹងតែម្ដងរូបភាពណាប្រិយមិត្តអ្នកស្ដាប់ ABC ហើយកូននឹងគឺខ្វែជើងចាហើយយើងក៏អត់គិតសង្ឃឹមថាគាត់នឹងមិននឹងជាត្រូវគិតធ្វើយ៉ាងម៉េចដើម្បីមានឱកាសឲ្យជើងគាត់នឹងតារេសរងជើងដើរកើតអីកើតណាពូកាគេមកនឹងខ្ទង់ប្រហែលជា2ខែកន្លះឥឡូវមកដល់ឥឡូវនឹងមួយឆ្នាំចិត្ត2ឆ្នាំជាងកូនរៀន7ឆ្នាំហើយណោះចិត្ត2ឆ្នាំហើយបងមកគិតដល់ឥឡូវមកខួបជាងហើយមកគិតដល់ឥឡូវហ្នឹងបាទហើយនេះអឺវីដេអូនៅណានេះវីដេអូនៅវិសុយើងបងបាទបន្ទាប់ពីយើងបានយកគាត់ទៅព្យាបាលជើងហ្នឹងបាទជប់មានន័យថាគាត់មកដំបងអាយ៉ារយៈពេលប្រហែលជា2-3ខែព្រោះយើងដូចជាពិភាក្សាគ្នាថាគួររមជ្ឈបាយអរវិធីដោះស្រាយយ៉ាងម៉េចដើម្បីឲ្យកូនរាជនឹងមានជើងត្រង់បានត្រង់ជើងត្រង់អីដើរបានដូចគេដូចឯងព្រោះកូនរាជនឹងជើងគាត់នឹងគឺដូចសភាពដែលបានឃើញមុននឹងមិញគឺជើងរបស់គាត់នឹងខ្វែចូលគ្នាខ្វែចូលគ្នាហើយក៏គិតគ្នាអឺខ្ញុំចាំបានពេលហ្នឹងខ្ញុំដូចជាធ្លាប់និយាយជាមួយតាលោងបានថាតាលោងអើយអូនឯងគួររមជ្ឈបាយធ្វើម៉េចសួរប៉ែតមើលព្រោះតាលោងមកប្រាប់ខ្ញុំថាដូចជាមន្ទីរពេទ្យមន្ទីរពេទ្យគៀនឃ្លាំងមន្ទីរពេទ្យគៀនឃ្លាំងនៅជួយច្បាស់ព្យាបាលក្មេងដែលមានអាការៈអញ្ចឹងបានបងខ្ញុំក៏ថាអឺបើសិនជាអាចមានអាការៈព្យាបាលក្មេងដែលមានជើងអញ្ចឹងកើតបានបញ្ញាប់យកគេទៅព្យាបាលទៅព្រោះអាណិតគេយ៉ាងម៉េចឲ្យគេមានឱកាសដើរមិនបានដូចគេតែធ្វើម៉េចឲ្យវាដើរបានណាអាចជួយខ្លួនឯងបានណាហើយប្រាប់តលងថានឹងបានបនណាកូនអឺព្រោះក្មេងអស់ឱកាសអត់មានឪពុកអត់មានម្ដាយហើយខ្លួនឯងទៅជាពិការអញ្ចឹងទៅទៀតអើយើងក៏ពិភាក្សានេះអញ្ចឹងទៅហើយពេលដែលពិភាក្សាគ្នាអីហើយណាក៏សម្រាប់ចិត្តយកគាត់ទៅព្យាបាលនៅមន្ទីរពេទ្យគៀនឃ្លាំងគៀនឃ្លាំងហើយពេលដែលទៅពេទ្យដំបងមិនអីមិនតើបាទអញ្ចឹងដំណាក់ការដំបងហ្នឹងពេទ្យអត់ធ្វើការឆ្លោះពិនិត្យមើលឆ្អឹងដំបងគេអត់មានប្រើប្រាស់ជាមួយនឹងបច្ចេកទេសប្រើកាមេរ៉ាស្មីក្នុងការថត X-ray អីទេប៉ុន្តែពេទ្យក៏គាត់បានប្រើបច្ចេកទេសស្ទាបដោយផ្ទាល់មន្ទីរពេទ្យនៅគៀនឃ្លាំងហ្នឹងគេមានអង្គការដែលជួយទៅលើក្មេងហើយនិងអ្នកទូទៅដែលគាត់ពិការកាយសម្បទានឹងបងពូមាន2មានផ្នែកហើយនិងផ្នែកឆ្អឹងនឹងតែម្ដងហើយត្រង់បញ្ជូនគាត់ទៅនឹងបានន័យថាជើងរបស់គាត់នឹងគឺមានឱកាសនៅក្នុងការដើរបានណា
ដោយប៉ែតគេធ្វើការផលិតទៅព្រោះមានក្មេងដូចគាត់អញ្ចឹងដែរចោះកែងជើង1 2 3អញ្ចឹងទៅហើយរៀបគាត់មានបញ្ហា3ដំណាក់កាលបងទី1គឺឆ្អឹងរបស់គាត់អត់ត្រង់ទី2កែងជើងរបស់គាត់វាបាទឆ្អឹងជើងរបស់គាត់មកតាគៀរបស់គាត់វាផតមួយចំហៀងតាគៀររបស់គាត់ហ្នឹងណាហើយអាកែងជើងរបស់គាត់ហ្នឹងគឺកោកទៀតបាទនេះវាកាច់កាច់ចូលគ្នាបាទហ្នឹងហើយចង់របស់គាត់អត់ត្រង់ទៀតតាគៀរបស់គាត់វាអញ្ចឹង3ដំណាក់កាលនៅក្នុងការព្យាបាលគាត់អញ្ចឹងដំណាក់កាលដំបូងហ្នឹងរយៈពេលច្រើនកែច្រើនខែគួរសមដែរ6ខែក្នុងការរុំនាងសិលាពីដំបូងក្រោយពេលដែលផលិតហើយអីខែហ្នឹងប៉ែតគេសម្រេចចិត្តរុំនាងសិលារុំនាងសិលាសិនបាទចាដើម្បីពុតឆ្អឹងអត់មានធ្វើអីជើងហ្នឹងទេគាត់អត់តាន់ទេបាទបាទបាននេថារុំនាងសិលាហ្នឹងឯងបាទបាននេថាប៉ែតគឺគាត់ព្យាយាមពុតជើងគាត់ដោយប្រើដៃធម្មតាទេបន្ទាប់មកគឺចាប់ផ្ដើមរុំនាងសិលាហ្នឹងដោយក្នុងរូបភាពហ្នឹងអញ្ចឹងនឹងរយៈពេល6ខែជាងក្នុងការរុំនាងសិលាហ្នឹងអត់ឲ្យដោះចេញទេហើយនៅពេលដែលដល់រុំហ្នឹងដើម្បីអីរុំហ្នឹងដើម្បីពុតឆ្អឹងឲ្យត្រង់អូឆ្អឹងជើងរបស់គេទាំងមូលពីតកិពីអីពីតកិអីជើងហ្នឹងនិយាយរួមទៅបានធំផ្លូវឯងបងបានធំផ្លូវអូធំផ្លូវចុះមកក្រោមបាទពុតអានឹងដើម្បីឲ្យឆ្អឹងរបស់គាត់នឹងចាប់ដើមត្រង់ត្រង់ហើយពេលគាត់ចាប់ដើមព្យាយាមចោះកែងជើងក្មេងនឹងបាទគេពុតដាក់មលៀងសិលានឹងបាទដាក់ប្រហែលប៉ុន្មាន6ខែ6ខែជាងដាក់ជាប់អញ្ចឹងរហូតដាក់ជាប់អញ្ចឹងរហូតមកសប្តាហ៍យើងមកសប្តាហ៍យើងទៅដូរមលៀងសិលានឹងម្ដងប៉ុន្តែទៅដូរម្ដងដើម្បីកុំឲ្យវាអលីអលីអញ្ចឹងអូយបងនិយាយត្រង់ក្នុងពេលដែលយើងរុំនាងសាលានឹងជើងរបស់គាត់ចាប់ផ្ដើមតបៅពេលខ្លះរបកមកស្អាតពេលខ្លះបកមកអាគៀនគៀននឹងគឺតបៅឡងស្អុយរលួយចូលក្នុងនឹងហ្មងជើងរបស់គាត់ពេលរុំនេះណាបាទមូលហេតុអីបានវាអឺព្រោះស្បែករបស់គាត់សាច់របស់គាត់ខ្ចីក្មេងហើយត្រូវប្រអប់ក្នុងប្រអប់ជាមួយនឹងនាងសាលាក្នុងរយៈពេលយូរថ្ងៃហើយប្របាក់ប៉ែតគេធ្វើមិនដល់ពេលវាមានតបៅមានអីអឺពេលដែលតបៅខ្លាំងប៉ែតគេសុំធ្វើការព្យាបាលរបួសនៅលើស្បែកហ្នឹងដកមនាងសិលាហ្នឹងគេសិនដកមនាងសិលាហ្នឹងហើយហន់តែរយៈពេលនៅក្នុងការពជាក្នុងការរុំមនាងសិលាចាយពេលបន្ថែមច្រើនខែទៀតណោះម៉ែដោះបាទព្រោះដោយសារតែជើងរបស់គាត់ហ្នឹងគឺតបៅបាទហើយបន្ទាប់ពីចាប់ផ្ដើមរុំមនាងសិលាហើយរយៈពេលច្រើនខែគួរសមដែរដែលមន្ទីរពេទ្យគេសហការជាមួយនៅខាងមន្ទីរពេទ្យគុណធៈមន្ទីរពេទ្យកុមារជាតិបាទកុមារជាតិដែលដំឡើងបានទៅជួបជាមួយនឹងគ្រូប៉ែតដោយផ្ទាល់ព្រោះគេធ្វើការសហការគ្នាដំណាក់កាលនៃការវះកាត់ណាបាទអញ្ចឹងរហូតមកដល់ពេលសប្តាហ៍ថ្ងៃនេះរៀបជើងរបស់គាត់នឹងគឺចាប់ផ្ដើមរៀងត្រង់ហើយបាទឈរមកចាប់ព្រោកមកសបនចាប់ព្រោករៀបឥឡូវហ្នឹងមកនេះវីដេអូហ្នឹងក៏ចេះអាចអង្កលបានអីបានទាំងអស់អាហ្នឹងដោះមរៀងសិលាចេញដែលរុំមរៀងសិលាឲ្យដោះចេញហ៎បាទបងរុំបានប៉ុន្មានខែចុះរុំបានប្រហែលជាខ្ទង់9ខែហ៎បាទ9ខែ9ខែតាំងពេលតាប៉ិតរុំតែ6ខែទេតែដោយសារមានតបៅមានអីចឹងទៅជាឃ្លាជាពជាចុះឡើងចុះឡើងទៅក៏រុំដល់ទៅរយៈពេល9ខែតែរូបភាពមិញហ្នឹងរូបភាពដែលជាដកមនាងសិលាចេញមិញហ្នឹងណាគឺទៅតែដោះមនាងសិលាចេញពីដបងមកអាវីដេអូមិញហ្នឹងដែលគេកលកលហ្នឹងព្រោះដបងឡាយគឺអង្គលអត់បានអង្គុយអត់កើតអីទាំងអស់ចាចាតែឥឡូវនេះគាត់ក៏បានអីក៏មិនបានទាំងអស់តែរូបភាពដែលយើងឃើញមុននេះមិញវីដេអូមិញហ្នឹងគឺពេលដែលដោះមនាងស្រាគេអាចអង្គុយបានហើយគេអាចអង្គុយបានចាចាពេលដែលដោះជើងចេញពីមលីសិលាមកបានខាងមន្ទីរពេទ្យគៀនឃ្លាំងមន្ទីរពេទ្យកុមារជាតិសហការគ្នាមួយគៀនឃ្លាំងបាទពីមន្ទីរពេទ្យដែរគេធ្វើការសាកគ្នាកុមារជាតិចាំមិនបានត្រូវទៅកុមារជាតិបើប្រព័ន្ធនឹងឆ្អឹងដោយសារតែមន្ទីរពេទ្យកុមារជាតិហ្នឹងគេទទួលសេវាហឹងឆ្អឹងមកផ្នែកមួយគ្នាអូបាទក្នុងការវះ
ក្នុងការវះកាត់និងចោះកែងជើងហ្នឹងនៅខាងគៀនឃ្លាំងហ្នឹងគឺផ្ដោតត្រឹមតែការរុំនាងសិលាបាទហើយជាមួយនឹងដៃការរុំនាងសិលាហើយដល់ពេលដំណាក់ការត្រូវវះតទៅទៅវះនៅពេលមកជាតិបាទជំនាញជំនាញឲ្យគេធ្វើការសហការគ្នាជាប្រព័ន្ធហ្មងបងបាទហើយសូមបញ្ជាក់ថានៅមន្ទីរពេទ្យគៀនឃ្លាំងហ្នឹងគឺគេមានឧបករណ៍សម្រាប់ជនពិការឧទាហរណ៍ថាពិការជើងគេមានជើងសុបនិមិត្តឬក៏មានឧបករណ៍សុបនិមិត្តផ្សេងៗជាច្រើននៅហ្នឹងចាចាបាទអញ្ចឹងមានន័យថាក្រោយពេលដែលរុំហើយដោះមលៀងសិលាហើយអីហើយចេញហើយហ្នឹងក៏យកទៅធ្វើការវះកាត់នៅមន្ទីរពេទ្យកុមារជាតិបាទចាហើយបានវះបានកាត់អីនៅចុះនិយាយរួមទៅយើងអត់តាន់ដល់ដំណាក់កាលនៃការវះកាត់ទេអញ្ចឹងខែ2ចាំមានបានទៅឆែកមើលឆែកជាប្រចាំនៅនៅណានៅបាទនៅមន្ទីរពេទ្យកុមារជាតិជាប្រចាំឆែកនៅនឹងបាទមួយសប្តាហ៍ជាងម្ដងឬក៏ខ្ទុំកន្លះខែចុះឆែកឲ្យពេទ្យគេថាម៉េចបាទលទ្ធផលនៃការឆែកហ្នឹងបានន័យថាឆ្អឹងរបស់គាត់ហ្នឹងគឺចាប់ផ្ដើមត្រង់ហើយហើយក្រោយពីរុំលៀងសិលាបាទគឺដូចសភាពអញ្ចឹងព្រោះជើងរបស់គាត់គឺកោកដូចយើងយកដៃឱបមន្ទូរអញ្ចឹងបងបាទប៉ុន្តែឥឡូវហ្នឹងជើងរបស់គាត់គឺត្រង់លាបានខាងនេះក៏លាបានដែរនេះខាងនេះក៏លាបានដែរបាទបងតែក៏ត្រឡប់កងងអញ្ចឹងបាទប៉ុន្តែឈរយើងកាន់ដៃឲ្យឈរអីឈរបានឈរត្រង់ជើងពីរបាទឈរកាន់ដៃឲ្យដើរបានតិចតិចអញ្ចឹងចាអញ្ចឹងអីទៅពេលអញ្ចឹងយើងពេលដែលនេះយើងតែងតែយកទៅឆែកនៅពេលកុមារជាតិហ្នឹងចាចុះគេណាត់ណាត់ឲ្យត្រូវវះកាត់ហ្នឹងវះកាត់ដើម្បីអីគេហើយវះកាត់នៅពេលណាចោះឆ្អឹងកែងជើងដែលវាចចោះឆ្អឹងកែងជើងបានន័យថារាជគឺគាត់មានបញ្ហាកែងជើងរបស់គាត់ហ្នឹងវាចអត់ត្រង់ទេនេះមិនចាប់ផ្ដើមលើកបាតជើងនិងកែងជើងរបស់គាត់ហ្នឹងគឺអត់ត្រង់ទេបាទគឺវាវាចដំណាក់កាលនៃការចោះកែងជើងហ្នឹងគឺប្រើរយៈពេលយូរគួរសមដែរចោះដើម្បីធ្វើម៉េចសរេឆ្អឹងកែងជើងឆ្អឹងជើងប្រអប់ជើងអូឈឺបាទឈឺខ្ញុំកូនខ្ញុំចំអាហាហាហាកូនម៉ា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 ចាំតែយកមកអាតៃមិញវាឈឺបងយើងចាប់អូចាប់មកតំភឹងមិញហ្នឹងស្រួលស្រួលអាតៃដៃធ្ងន់ឲ្យលួងមកបន្តលួងមកម៉ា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 មកកូនមកណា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 មិនបានបាត់ដកកោបាត់តែអាតៃទៅទៀងជើងវាមកសំខាន់ខ្ញុំទៀងអីឡងតឡងបងតឡងបាទឲ្យមើលជើងវាហ្គងបាទអូយបាទសំទោសបាត់យំហ៎ចាលើកគ្នាខ្លាំងដែរកោរមងចាប្រិយមិត្តអ្នកស្ដាប់ ABC រូបរាងដែលលោកអ្នកបានឃើញហ្នឹងគឺរូបរាងរបស់កូនប្រុសតាប៉ុណ្ណឹងម៉ែគេដាក់ឈ្មោះអីទេបាទឈ្មោះរាជបងឈ្មោះរាជបាទវាបុនវែងផ្សេងណារៀននេះឈ្មោះខ្ញុំដាក់ឲ្យទេបាទអើយក្រោរឿងឲ្យមេអីទៀតណាខ្ញុំឃើញនៅក្នុងក្រដាស់លឿងដាក់ចឹងបាទអូមានតឡងអូបាទខ្ញុំដាក់អស់ហើយបាទខ្ញុំសាយបាយកាត់ចាក់គ្នាដណ្ដើមទ្រាំមេអញហើយទៅបាទវែងផ្សេងមិនរៀកឯណាដល់មេអត់ដឹងខ្ចាល់អីហងអឺដឹងឪវាម៉ែវានៅណាផងឥឡូវបុនវែងទៅអស់ហើយបងដឹងតែម៉ែដឹងឪមួយណាអឺដឹងតែប៉ុន្តែម៉ែវាអត់ដឹងនៅណាហ្នឹងឯងបាត់ដំណឹងម៉ែឃើញតែរូបថតអត់ដឹងថាម៉ែវានឹងវានៅឯណាឥឡូវហ្នឹងកញ្ញារស្មីអ្នកនាងរស្មីនេះឥឡូវមកដាក់តកូលតិចម៉ែវាមកទៀមទាចែកចាយដែរទៅប៊ុនវែងសេងមិនរៀងទៀតមីតឡូងបាទបងបាទបងច្រើនក្មេងនៅ ABC ច្រើនបងសិតតកូលហ្នឹងអឺអាពៅ
ហើយដាក់មួយតម្លាក់មកដល់បានតកូលហើយចាដល់បានតកូលហើយគេឯងចាំប្រមូលទៅនាងបាទអាគេថ្មី3ជាន់ថ្មី3ជាន់ហ្នឹងមិនក៏បានមកកណាត់អាគេដែរចាប៊ុនវែងសេងប៊ុនរៀងនេះទៀតអញវិលមុខមកហើយអឺដល់កណាប្រិយមិត្តអ្នកស្ដាប់ ABC ដែលយកមកបង្ហាញជូននៅក្នុងកម្មវិធីរបស់យើងនេះចាណាមិនមែនចង់សើចយំទៅលើជីវិតអីទេប៉ុន្តែអោយម្ដាយឬក៏ឪពុកឬក៏នារីឈ្មោះថារស្មីនេះឲ្យគាត់ដឹងថាកូនរបស់គាត់មានឱកាសប៉ុន្តែមិនគួរណានាងបោះបង់ចោលឲ្យចោះចាញ់នឹងព្រំលិខិតឲ្យរត់យករួចខ្លួនទាំងអឺជួយអត់ញ៉ៃអត់ញ៉ៃមកខ្ញុំកូនមកបើមកបើមកអូយមកបានមកមកមកអូអូមកយកកូនតិចមកមកយកកូនតិចមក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 បើមកអឺតោះយើងយើងគិតមិនទៅលើចាចេះណាកុំយំអូនខ្ញុំកុំចឹងកុំចឹងចាអឺចឹងមិញតលោមតាន់ប្រាប់ទេមិញឯងថាត្រូវវះកាត់ថ្ងៃទី8អីម៉ាននេះថ្ងៃទី20ហ្នឹងបងទៅឆែកដើម្បីត្រួតពិនិត្យលើ20ខែ2បាទ20ខែ2ចាំថាប៉ែតគេត្រូវណាត់ឲ្យថ្ងៃទី20ខែ2បានគេធ្វើការចោះនៅប្រអប់ជើងរបស់គាត់ហ្នឹងទៅបាទបាទបងហើយបើសិនជាចោះទៅយើងមានសង្ឃឹមថាមិនគាត់អាចដើរបានឬក៏មិនបើគាត់ត្រង់ឬក៏មិនបាទបន្ទាប់ពីចោះកែងជើងហើយប៉ែតត្រូវចាយពេលនៅក្នុងការព្យាបាលយូរខែគួរសមទៀតបងហើយបន្ទាប់ពីព្យាបាលចោះកែងជើងនឹងជាហើយត្រូវតែចោះតកៀកមួយដំណាក់ការទៀតបាទអញ្ចឹងបានន័យថាច្រើនដំណាក់ការមែនទែននៅក្នុងការវះកាត់ទៅកាន់គាត់ទៅបងតាំងពីជើងតាំងពីឆ្អឹងរហូតដល់កែងជើងតាំងពីកែងជើងឡើងមកខាងតកៀកវិញទៀតអញ្ចឹងបានថាជំហានដំបូងក្រោយពីរុំរលៀងសិលាឲ្យឆ្អឹងរបស់គាត់ត្រង់ហើយបាទអញ្ចឹងប្រអប់ជើងរបស់គាត់ហ្នឹងគឺគេត្រូវការចោះចោះចោះវាដើម្បីឲ្យកែឆ្អឹងកែងជើងប្រអប់ជើងហ្នឹងឲ្យវាមានសភាពត្រង់ត្រង់ប្រក្តីធម្មតាមកប្រក្តីធម្មតាហើយបានឈានទៅដល់តាកៀតាកៀបាទហើយជារៀងរាល់ថ្ងៃហ្នឹងបន្ទាប់ពីយើងដោះមនាងសាលាចេញហ្នឹងគឺយើងពាក់ស្បែកជើងហ៎បងគេមានស្បែកជើងសម្រាប់អប់ជើងរបស់គាត់ឲ្យត្រង់ហ្មងកុំឲ្យគឺគាត់បត់ចឹងណាអញ្ចឹងដោយសារតែជើងរបស់គាត់មានតម្រូវទៅតែព្យាបាលជាអញ្ចឹងយើងអាចពាក់ស្បែកជើងនឹងបានទេអញ្ចឹងតើតើចាយពេលនៅក្នុងការព្យាបាលតម្រូវហ្នឹងឲ្យជាសះស្បើយសិនណាបងបាទហើយតាមការបញ្ជាក់ពីខាងគ្រូប៉ែតមកបន្ទាប់ពីដំណាក់កាលនៃការចោះកែងជើងចោះតាកៀក៏មិនប្រកាសថាជើងរបស់ក្មេងនឹងត្រង់ 100% ដែរអញ្ចឹងប៉ែតគេត្រូវតែចាយពេលនៅក្នុងការពិនិត្យមើលឆ្អឹងរបស់គាត់សាជាថ្មីឡើងវិញទៀតថាតើគេអាចនឹងវះកាត់ឆ្អឹងនឹងរៀបវាឲ្យត្រង់ដូចដើមឬក៏យ៉ាងម៉េចរៀបវាឲ្យត្រង់ព្រោះធម្មតាឆ្អឹងបើសិនជាយើងចោះតាកៀកឲ្យចោះកែងជើងឲ្យនៅតែអត់ត្រង់ព្រោះយើងរុំតាមម្នាងសាលាសម្រាប់ឆ្អឹងខ្មងជើងរបស់គាត់ណាអញ្ចឹងប៉ែតក៏ប្រាប់ថាបើសិនជាព្យាបាល3ដំណាក់កាលនឹងជាសះស្បើយហើយប៉ែតនឹងប្រើប្រាស់បច្ចេកទេសទំនើបនៅក្នុងការវះកាត់ឆ្អឹងរបស់គាត់ឲ្យត្រង់បានគ្រាន់បើជាងនឹងទៀតនឹងតាមការបញ្ជាក់របស់គ្រូប៉ែនតែសង្ឃឹមថាអាចនឹងដើរបានដែរអត់ចា៎បាទសង្ឃឹមនិយាយរួមទៅសង្ឃឹម 60% សង្ឃឹមថាអាចដើរបានហើយស៊ីសងទៅលើការវះកាត់ជាក់ស្ដែងជាបន្តទៀតបន្តពីព្យាបាលតកៀកហើយនឹងកែងជើងជាអញ្ចឹងមានន័យថាការព្យាបាលទាំងអស់ពីដំណាក់កាលមួយទៅដំណាក់កាលមួយដែលទលងនិយាយមិញហ្នឹងគឺខាងមន្ទីរពេទ្យកុមារជាតិអ្នកទទួលខុសត្រូវអញ្ចឹងហ៎បាទចា៎អញ្ចឹងការឆាយការតាមដានក្រោយពីរុំលៀងសិលានៅមន្ទីរពេទ្យគៀនឃ្លាំងហើយ
ដំណាក់ការត្រូវវះកាត់សរេស្រង់ឆ្អឹងនឹងយ៉ាងម៉េចអីយ៉ាងម៉េចក៏បែបយ៉ាងគឺនៅមន្ទីរពេទ្យកុមារជាតិទាំងអស់កុមារជាតិទាំងអស់បាទហើយដោយសារអត់មានអត្ថវិការអីទេបងបាទគ្រូពេទ្យនៅខាងមន្ទីរពេទ្យកុមារជាតិទាំងអស់ទាំងលោកគ្រូប្រធានពេទ្យគាត់បានយកចិត្តទុកដាក់ផ្ដល់សេវាជាពិសេសសម្រាប់ក្មេងៗមិនមែនតែក្មេងនៅ Visual ABC របស់យើងទេគ្រប់ក្មេងទាំងអស់ដែលមានបញ្ហាប៉ុន្តែយើងក៏ត្រូវតែឆ្លងកាត់តាមដំណាក់ការរបស់គាត់បានត្រឹមត្រូវដែរដូចជាធ្វើឯកសាររៀបរយជាមួយនឹងមន្ទីរពេទ្យគិនឃ្លាំងទើបគេបញ្ជូនមកធ្វើការតំណែងជាមួយនឹងមន្ទីរពេទ្យកុមារជាតិជាបន្តដែរបងបាទអញ្ចឹងបើសរុបពីការដំណាក់ការមួយមួយក្នុងការធ្វើការវះកាត់ជាបាបញ្ហាឆ្អឹងរបស់គាត់នឹងចាយពេលប្រពេតគេមានប្រហែលតែអាចចាយពេលខ្ទង់ប្រហែលប៉ុន្មានឆ្នាំបាទរយៈពេលប្រហែលជាខ្ទង់6ឆ្នាំ6ឆ្នាំហ្នឹងគឺបានន័យថាវះតកៀកហើយនឹងប្រអប់ជើងរបស់គាត់រយៈពេល6ឆ្នាំក្រោយទៀតហ្នឹងប៉ែតគេអាចពិចារណាទៅលើការវះជើងឆ្អឹងជើងរបស់គាត់វិញឆ្អឹងខ្មងជើងគាត់កូនហើយកូនចឹងបានន័យថាឥឡូវហ្នឹងការចោះហ្នឹងគ្រាន់តែដំណាក់កាលមួយដែលធ្វើពីជំហានដំបូងទៅនៃការរំលងសិលារំលងសិលាហ្នឹងវាហើយហើយអញ្ចឹងឈានដល់ដំណាក់កាលទី2គឺចោះប្រអប់ជើងគាត់ហ្នឹងបាទហើយអាចោះហ្នឹងមិនដឹងជាត្រូវចាយពេលប្រមាណអីនៅក្នុងការព្យាបាលជាចោះទៅហ្នឹងវាមានឧបសគ្គអាចប្របៅអាចខ្លាយជើងមិនអីមិនយើងអត់ទាន់ទៅទៅសាច់ហ្នឹងដឹងតែប្របៅជាប់រហូតហ្មងអញ្ចឹង6ឆ្នាំហ្នឹងគាត់ធានាបានថាអាចនឹងមានឱកាសដើរបានហ្នឹងខ្ទង់60 60% បន្ទាប់ពីវះកាត់3ដំណាក់កាលនឹងឲ្យរៀបរយហើយអញ្ចឹងគាត់អាចនឹងព្យាបាលក្មេងនឹងឲ្យបានគ្រាន់បើជាងនឹងទៀតបន្ទាប់ពីអាចនឹងវះកាត់ទៅលើឆ្អឹងខ្មងជើងរបស់គាត់មួយដំណាក់កាលទៀតប៉ុន្តែហ្នឹងបើសិនជាដើរបានមិនចាំបាច់ប្រើឈើជ្រត់អតិអីទេអាចដើរជើងតែគាត់ដើរដើរទោះបីដើរធម្មតាហ្មងបងបានន័យថាប្រើជើងសុបនិមិត្តមួយដំណាក់កាលហ្នឹងបានន័យថាគាត់អត់តន់ប្រកាសថាអាចដើរបាន 100% ទេបានន័យថាគាត់ប្រើអាចឈើជ្រត់អូអាកាន់នឹងដៃឲ្យរៀនដើរហ្នឹងបាទអញ្ចឹងក្នុងការព្យាបាលនិងការវះកាត់ហ្នឹងគឺត្រូវតែទៀមទាឲ្យមានការប្រើប្រាស់ឧបករណ៍សុបនិមិត្តជំនួយបន្ថែមដែរហ្នឹងហើយអញ្ចឹងក៏បួងសួងទៅថាអនុណការព្យាបាលនីមួយនីមួយរបស់មន្ទីរពេទ្យកុមារជាតិហ្នឹងអាចមានឱកាសជួយព្យាបាលគុណរាជឲ្យមានឱកាសដើរបានអីបានហើយកម្លាំងចិត្តដែលធំបំផុតដែលគេត្រូវការហ្នឹងក៏ពីម្ដាយរបស់គេនឹងដែរតែអញ្ចឹងបើសិនជាប្អូនស្រីណាស្មីណារូបថតមុនហ្នឹងមិញម្ដាយរបស់កូនរាជហ្នឹងបានឃើញណាកូនដែលប្អូនស្រីបានយកទៅទម្លាក់ចោលជាមួយនឹងដូនចាស់ម្នាក់នៅខាងតាខ្មៅនោះចាឥឡូវប្អូនមើលទៅការវិវត្តកូនរបស់អូនគេបានដំណាក់ការប្រសើរជាងមុនហើយនិយាយទៅប្រសើរច្រើនមកចាហើយក៏មានឱកាសក្នុងការនឹងអាចដើរបានដែរអាចនឹងដើរបានដូចជាក្មេងទូទៅទោះបីដើរមិនត្រង់អីមិនត្រង់ក៏គេអាចជួយខ្លួនគេបានប៉ុន្តែគេទៀមទាដំណាក់កាលនៅក្នុងការព្យាបាលហើយកម្លាំងចិត្តដែលក្រុមការងារ ABC ក៏ដូចជាម៉ែដោះហើយនឹងក្រុមក្មេងៗគ្នាគេនៅជាមួយអាចផ្ដល់ឲ្យគេបានក៏ប៉ុន្តែវាអត់ពេញលេញវាអត់កក់ក្ដៅវាអត់ងំនៅក្នុងចិត្តដូចម្ដាយគេផ្ដល់ឲ្យគេនោះទេចាណាអញ្ចឹងបើសិនជាប្អូនស្រីរស្មីណាឬក៏អ្នកណាដែលបានស្គាល់រូបនៅក្នុងការ live page របស់ ABC ពេលនេះផ្ទាល់ណាបើសិនជាស្គាល់នាងម្នាក់នេះជួយប្រាប់នាងផងថាកូនរបស់នាងមានឱកាសអាចនឹងដើរបានក្រោមការយកចិត្តដាក់នឹងព្យាបាលពីមន្ទីរពេទ្យកុមារជាតិចាប៉ុន្តែក៏វាទៀមទានៅកម្លាំងចិត្តអំពីម្ដាយរបស់គេដែរបើទោះបីជាក្រុមការងារ ABC ផ្ដល់ឲ្យពេញ 100% យ៉ាងណាក៏ដោយក៏វាអត់ពេញលេញដូចម្ដាយដែលបានពោពោះគេ9ខែ10ថ្ងៃដែរចាបើសិនជាឃើញនាងម្នាក់នេះរោគរៀងដោយបាន live នៅក្នុង page ABC នេះណា
ជួយកេះប្រាប់នាងផងថាកូនរបស់នាងឥឡូវហ្នឹងអាយុជាង1ឆ្នាំហើយសុខភាពគេក៏ប្រសើរដែរទោះតែមួយយ៉ាងជើងរបស់គេនេះហើយជើងរបស់គេនេះក៏មានឱកាសហើយណាខាងគ្រូពេទ្យគេនឹងព្យាបាលគេនឹងខិតខំប្រឹងប្រែងធ្វើការវះកាត់ពីមួយដំណាក់កាលទៅមួយដំណាក់កាលឲ្យគេអាចនឹងដើរបានដោយគ្មានដតីចាបងអញ្ចឹងបណ្ឌកូនសំណោះពេលដែលនាងបានពោពោះគេ9ខែ10ថ្ងៃមកមើលកូនផងមកមើលក៏បានមិនចាំបាច់យកទៅវិញក៏បានដែរចាសុំធ្វើតែមកមើលសិនមកសុំធ្វើមកមើលទៅមកមើលទៅថាតើគេយ៉ាងម៉េចសុខភាពតាំងពីអង្គុយអង្គុយមិនបានអីមិនបានលើអង្គុយបានអីបាននេះពីមុនហ្នឹងចាពីមុនអង្គុយអត់បានទេគឺដេកនៅកន្លែងឥឡូវអង្គុយបានហើយអង្គុយបានទៀតចាយើងសង្ឃឹមថាប្រិមត្តនឹងជួយ share ហើយនឹងរកនាងហើយនឹងនាងរស្មីនឹងបានឃើញនឹងមកដល់ ABC មកមើលកូនរបស់ខ្លួនឯងផ្ទាល់តែម្ដងណាកម្មវិធីរបស់យើងនេះក៏ទទួលការឧបត្ថម្ភពីខាង From Baby និងកង Flong ចាចាអរគុណតាសុំប្រិមត្តយើងចូលរួមសិនណាមុនពេលយើងសម្រាកចាឥឡូវជម្រាបសួរបានបាទសួរបងចាចាសុំជើងខ្ញុំបានស្ដាប់រឿងអូនមិញខ្ញុំមានអារម្មណ៍អាចពណ៌អារម្មណ៍នឹងបានពីព្រោះខ្ញុំក៏ដូចគ្នាជាមួយគាត់ប៉ុន្តែបើថាខ្ញុំអត់ធន់ធ្ងន់ពេកដូចគាត់ទេចាចាពីរឿងនេះខ្ញុំចង់ចូលរួមស្ងាត់ថ្ងៃហ្នឹងគឺទី1រឿងខាងទី8ដូចចំឡងគាត់និយាយអញ្ចឹងខ្ញុំទូស្គាល់ថាខាងទី8ជាខាងគីងខាងហ្នឹងឈ្មោះពេញមកគេហៅថាចាក់ដូសតាមវិទ្យាជំនការចាចាបាទគាត់យកចិត្តទុកដាក់មែនព្រោះអីខ្ញុំក៏ស្គាល់តែជាបានផងដែរមកដល់រយៈពេលនេះតែយើខ្ញុំឥឡូវជា30ជាងហើយតាម536ហើយប៉ុន្តែការខ្ញុំពីស្នេហ៍ខ្ញុំអាចដើរចឹងដែរហើយខ្ញុំដូចគាត់វាក់ចឹងខ្ញុំទទួលអារម្មណ៍បានដូចខ្ញុំវាក់ដូចគ្នាហើយខ្ញុំវាក់នៅគេហៅយើងថាបើជាសាសម្ញគឺទៅអានេះគលៀនណាតែនេះគលៀននេះអានេះកាយនេះណាខ្ញុំទៅវាក់ហ្នឹងដើម្បីតម្លាក់ជើងមកដូចគ្នាហើយដាក់ទៅប្រជាមួយនឹងហៅថាអត់ជឿនឹងបាក់នឹងមកណាគេហៅរណោជើងជាន់អពីខាងក្រៅហ្នឹងចាំយើងមានលោកដឹងបាទបាទស្ងាត់ហ្នឹងហើយនឹងស្ងាត់ហ្នឹងទី2ដោយបងបូរាយាយមិញហ្នឹងខ្ញុំទទួលស្គាល់ទាំងត្រង់ថាអ្វីដែលគាត់ត្រូវការខ្លាំងគឺកម្លាំងចិត្តពីក្រុមគ្រួសារខ្លាំងជាងអ្នកណាទាំងអស់ពីខ្ញុំបានមកដល់សប្ដាហ៍គឺដោយសារម៉ាក់ខៃប៉ាហើយបងប្អូនទាំងអស់គាត់ support ខ្ញុំខ្ញុំក៏អាចមានបានច្រើនដែលនេះខ្ញុំចង់ដែលធ្វើពូសំដែរចា៎ពូសំដែរអញ្ចឹងអ្នកទាំងអស់នេះគឺជាបានពីក្រុមគ្រួសារហើយនឹងអ្នកសង្គមស្ម័យឥឡូវខ្ញុំគិតថាអូនអត់ប្រាកដូចសង្គមស្ម័យខ្ញុំឯងសង្គមស្ម័យខ្ញុំបានប្រាកដក្នុងការទៅវិញគឺថាមានការទៅចំហច្រើនគេស្គាល់ការរើសអើងតែអ្នកសង្គមឥឡូវពួកច្រើនគាត់ជួយដល់ support ពីការ support អីខ្ញុំឃើញជាច្រើនតែតែខ្ញុំចេញទៅក្រៅឥឡូវខ្ញុំចូលហាងកាហ្វេអីចឹងឃើញស្មីគឺបើអីគាត់និយាយវិញស្មីស្មីហ្នឹងគាត់ពុញគ្នាបានឲ្យយើងគឺគាត់ support យើងហ្នឹងណាចាបាទអញ្ចឹងចំណុចហ្នឹងខ្ញុំសូមលើកទឹកចិត្តឲ្យម្ដាយត្រឡប់មកគាត់វិញមកហើយនឹងមួយទៀតបើសិនជាអាចថាការត្រឡប់ទៅថាបានទេព្រោះខ្ញុំទៅមកពីក្នុងប្រហែលជា2សប្ដាហ៍មុនដែរចាតែជាងជាងណាខ្ញុំឡើយតែជួចជុលប្រហែលថាជាងបានគាត់នៅក្នុងដែរឥឡូវនេះនៅក្នុងគាត់រៀនខ្សត់ខ្សោយថាវិការឯងអូបាទនិយាយលើរឿងមួយចំនួនដែរអ្នកទាំងអស់គ្នាអត់អត់តែដឹងពីមុននៅកន្លែងហ្នឹងការខ្ញុំនិយាយបកទៅ20ឆ្នាំជាងមុនចាគឺតែរៀនរាល់អ្នកជំនួយដែរទៅគឺកន្លែងហ្នឹងគេសផតបាយទឹកហើយគេជួយយើងថាជីធ្វើដំណើរពីណាមកគេសផតថ្លៃធ្វើដំណើរឲ្យយើងទៀតចាប៉ុន្តែដោយសារឥឡូវគាត់ខ្សោយផ្នែកថាវិការទៅគាត់តម្រូវឲ្យអ្នកដែលមានលទ្ធភាពជួយបងឲ្យខ្ញុំបងទៅវិញឲ្យគាត់ក៏តែពីគាត់គាត់បានជួយខ្ញុំច្រើនថ
ើយខ្ញុំចង់ថាពួកអ្នកមន្តីការក៏ដោយអ្នកទីការក៏ដោយបើអាចមានលទ្ធភាពទេជួយគ្នាទៅដូចជាមួយខែ4 10ដុល្លារអីដាក់កន្លែងហ្នឹងចាក់ទៅថាជួយក្មេងៗដែលទីការឲ្យគេក៏ទៅនឹងហើយដើម្បីផ្ដល់ឱកាសឲ្យក្មេងៗដែលក៏លទ្ធភាពឲ្យជួបបញ្ហាពីការដោយដោយគ្មានមេណាចង់ណាតែមានឱកាសតែគេឲ្យគេដូចគេដូចឯងចាយើងនេះអត់មានអ្នកណាចង់បដិសោះព្រោះវាពិបាកតែរៀបរាប់ពិបាកខ្លាំងជាងអ្វីដែលយើងនិយាយចាពីរគឺផ្លូវកាយផ្លូវចិត្តត្រូវហើយចាពីរហ្នឹងចាអញ្ចឹងសូមចូលរួមលើកទឹកចិត្តទាំងអស់គ្នាឲ្យខ្ញុំស្ដាប់ទៅខ្ញុំអ្នករកគាត់អាចជាបានខ្ញុំចិត្តគាត់តាមចំណងថាគាត់ណាអើគាត់មានញញឹមហ្នឹងព្រោះខ្ញុំចំណាយពេលគាត់ដែលយើងដាច10ឆ្នាំអញ្ចឹងខ្ញុំគិតថាបើតាមឯងនឹងសន្សំខ្ញុំគាត់ប្រហែលជា10ឆ្នាំទៀតដូចគ្នាខ្ញុំគិតបាទគេបានពីការដួលបាទបើនិយាយពីការដួលក្នុងការរៀនដាគេហៅថាទួលប្រអកថ្ងៃខ្ញុំស្ងើចអាចទួលប្រអកបាន10ឆ្នាំប្រៀបដល់ទៅខ្លួនធ្វើការភាពអត់ធ្មត់នឹងតស៊ូខ្លាំងណាចាហ្នឹងគឺកម្លាំងចិត្តហ្នឹងហ្មងខ្លាំងណាចាអញ្ចឹងតែយើងបោះបង់ចោលគឺយើងត្រូវការអង្គុយលើទេហើយយើងគួយទៅទេអ្វីអ្វីក៏វាចប់កណ្ដាលដែរចាចាតាមងារឱកាសការងារឱកាសគ្រួសារឱកាសបង្ហាញខ្លួនក្នុងសង្គមវាចប់កណ្ដាលត្រូវចាក៏ឲ្យគាត់តាំងចិត្តខ្លួនគាត់ខ្ញុំលើកទឹកចិត្តគាត់ឲ្យគាត់ស្ដាប់ខ្ញុំថាឲ្យគាត់ស្ដាប់ខ្ញុំថាព្រោះខ្ញុំគិតថាខ្ញុំអាចដើរបានខ្ញុំប្រាប់ពីចិត្តខ្ញុំពីខ្លួនខ្ញុំគិតថាខ្ញុំអាចដើរបានខ្ញុំមានឱកាសក្នុងការធ្វើការបានចឹងណាចាចាអរគុណចាអូនសម្រាប់ការចែករំលែកនៅបទពិសោធន៍មួយនេះក្នុងការចូលរួមជាមួយកម្មវិធីអូមានឱកាសច្រើនហើយចាអរគុណអរគុណអរគុណបងអូនប្រុសណាដែលជួបរឿងដូចកូនរាជហើយឥឡូវហ្នឹងគាត់ក៏មានឱកាសអាចដើរបានអីបានពីមន្ទីរពេទ្យគៀនឃ្លាំងដែលបានធ្វើការជួយព្យាបាលសហការនៅបញ្ហាការរបស់គាត់ដែលគាត់មិនខុសពីកូនរាជក្នុងពេលវេលានេះដែរផ្ទាល់ចឹងហើយបានបារាចង់និយាយថាក្រុមការងារម៉ែដោះមិត្តភ័ក្តិដែលគេវ័យប៉ិនកូនរាជនឹងអាចនឹងឲ្យភាពកក់ក្ដៅការលើកទឹកចិត្តទៅគាត់បានប៉ុន្តែគាត់នៅតែត្រូវការម៉ាក់ចាត្រូវការម៉ាក់ដែរព្រោះដោយសារម៉ាក់ដែរគឺជាគេហៅថាទឹកចិត្តខ្លាំងហ្មងណាមនុស្សដែលគេឃើញដំបងមនុស្សដែលគេមិននៅមុនដំបងមនុស្សដែលគេដឹងនឹងពាល់បានមុនគេបងអស់គឺម្ដាយរបស់គេនឹងឯងម៉ាក់របស់គេនឹងឯងណាប្អូនស្រីរស្មីបើសិនណាជាប្អូនមានមនោសញ្ចេតនាហើយដឹងថាខ្លួនឯងខុសឬក៏ត្រូវវ័យក្នុងពេលដែលយើងបានសាងមកនោះវាជាកំហុសដោយចេតនាឬអចេតនាក្តីអូនឯងត្រូវដឹងថាការឲ្យកម្លាំងចិត្តពីម៉ាក់ដែលបានបង្កើតគេមកនេះក្នុងពេលដែលគេពិការភាពនេះវាធំធេងខ្លាំងណាស់ហើយវាក៏ជាថ្នាំទឹកមួយសម្រាប់ឲ្យកូនរបស់អូនមានភាពអត់ធ្មត់និងតស៊ូក្នុងការព្យាបាលរាងកាយរបស់គេដែរចាបងចាបើសិនជាគាត់នឹងថាកំហុសខុសឆ្គងដែលគាត់បានចាសម្រាលអូនរៀបហើយទុកចោលបើសិនជាគាត់នឹងកំហុសហ្នឹងគាត់មកវិញមកឡើងគឺល្អមែនតើគេថាខុសចេះកែខ្លួនណាចាដូចបងនិយាយចឹងបងបារាអត់ទៀមទីឲ្យប្អូនមកទទួលខុសត្រូវអីច្រើនទេក៏ចង់ឲ្យប្អូនគ្រាន់តែមកលើកទឹកចិត្តមកលេងណាមកទឹកពីអាទិត្យឬមួយខែមកលេងកូនម្ដងក៏បានដែរហើយជាពិសេសនៅពេលដែលគេត្រូវទៅមន្ទីរពេទ្យថ្ងៃទី20ខែ2នេះគឺគេត្រូវវះកាត់ចុះប្រអប់ជើងរបស់គេហើយណាអញ្ចឹងបងប្អូនដែលស្មីបានលឺពី ABC ឬអ្នកដែលស្គាល់បងប្អូនស្រីកំឡុងចិត្តមួយនេះវាធំធេងខ្លាំងណាស់គ្មានអ្វីមកកាត់ថ្លៃគ្មានទឹកប្រាក់ណាដែលអាចមកពណ៌បានទេបើសិនជាបើសិនជាបងប្អូនយល់ថាបងប្អូនជាម្ដាយមួយរូបណាដែលបានលះបង់ពេលវេលានិងឈាមទាំងថ្លុកសម្រាប់បង្កើតកូនមួយនេះ
អូនក៏ត្រឡប់មករកកូនរបស់អូនវិញផងណាចាអរគុណដល់ប្រិយមិត្តស្ដាប់ ABC វគ្គក្រោយយើងយក comment ឥឡូវយើងសម្រាប់បន្តិចសិនណាវគ្គក្រោយអាន comment យកតែម្ដងនៅក្នុងកម្មវិធីរបស់យើងដែលកាលបោះឆ្នាំពីកងហ្វឡុងភាសាទៅដល់កូហ្វ្រាំងបេបេចាចាពីកម្មវិធីសូមសម្រាប់បន្តិចសិនសម្រាប់អ្នកដែលគាត់ចង់បានទៅដល់កូសាសាឡាកុំភ្លេចតាក់ទងលេខបងបារាបានចាចា0698 818និង800គត់ហើយនឹងលេខបោះស្បាចាចាលេខ call center ចាគឺ0720300ពីកម្មវិធីសូមសម្រាប់បន្តិចសិនអាយ៉ាមានទូរស័ព្ទថ្មីប្រើទៀតសព្វតែ iPhone 11 Pro ទៀតណោអីមានអី